បាទជម្រាបសួរអ៊ំពុំីងយេតាឥឡូវនេះថ្ងៃនេះបានមកដល់សួងហើយបាទមកដល់សួងកំបងឃុំណាបាទស្រុកកណាត់ខាងប្រពន្ធបាទស្រុកកណាត់ខាងប្រពន្ធនេះសត្វផ្ទះម្ដាយមីងរបស់គាត់ផ្ទះអ៊ំរបស់គាត់ណាបាទចឹងហើយថ្ងៃនេះខ្ញុំបង្ហាញទស្សនភាពមួយដែលអ៊ំពូមីងគាត់ចង់ឃើញពីកន្លែងក្មួយសារស់នៅបាទដើមកណាត់ក្មួយសាចាញ់ទៅពីត្រង់ណាបាទដែលនៅជាមួយខ្ញុំបាទទូចហើយនឹងប្រពន្ធរបស់ខ្ញុំបាទបាទនៅក្មួយសាគាត់បានមកដល់ស្រុកកណាត់គាត់ហើយបងភាពស្រុកនេះលើកទីម្ដងឲ្យអង្គមកលើកទីម្ដងបាទក្មួយសាយាយយាយក្មួយសាមីណេតបាទត្រូវជាប្អូនម្ដាយក្មេងខ្ញុំបាទអង្គមីងតែគាត់នៅស្រុកភូមិនេះបាទនៅខាងនោះបងបុលបាទបាទនេះផ្ទះក្មួយសាដើមកណាត់ថតឲ្យអ៊ំពូមីងមើលតិចចុះបាទណែផ្ទះក្មួយសាធ្លាប់នៅឡាធ្វើហ្នឹងឡាធ្វើកាន់មែនហើយតែមួយសានេះមិនមែននៅលើដីខ្លួនឯងទេបាទគឺនៅលើដីបងប្អូនទេអ៊ំពូមីងបាទមិនមែនជាដីមួយសាទេបាទនេះផ្នែកផ្ទៃខាងក្រោយបាទអើយាយចំទៅដីដូចកន្ទុយទួងអ៊ំពូមីងដូចកន្ទុយគោកន្ទុយទួងហ្នឹងណាបាទនៅផ្នែកផ្ទៃខាងក្រោយហើយលបងនោះគឺលបងអ្នកចិត្តខាងជុំវិញលបងនោះក៏អ្នកធ្វើទេបាទហ្នឹងហើយអ៊ំពូមីងធ្លាប់តែហាក្មួយសាក្មួយសាប្រវត្តិគាត់មកពីណាអញ្ចឹងណាបាទហ្នឹងហើយគាត់អ្នកស្រុកកំបងឃុំទេបាទនេះផ្ទះគាត់ធ្វើដោយសង្សីបាទប្រសង្សីប៉ុន្តែគាត់ថាមិនមែនជាទ្រព្យសម្បត្តិរបស់គាត់បាទគឺទ្រព្យសម្បត្តិបងប្អូនដែលគាត់ឲ្យនៅណាបាទបាទកលអពុកក្មួយសានៅរស់គាត់ប៉ះកង់ម៉ូតូកន្លែងនេះបាទគាត់ជាជនពិការសំដីអ៊ំពូមីងបងប្អូនគាត់ប៉ះកង់ម៉ូតូនៅទីនេះបាទឥឡូវក៏គាត់បានចែកឋានទៅនៅសាលាតូបបាទអ៊ំពូមីងធ្លាប់បានឃើញនៅក្នុងនេះរបស់ខ្ញុំធ្លាប់បានឃើញនៅក្នុងវីដេអូប្រព័ន្ធខ្ញុំវគ្គមុនបានឃើញឪពុកមួយសាហើយតែគាត់នៅមិនទាន់ចែកឋានណាអ៊ំពូមីងបាទចឹងហើយម្ចាស់គាត់បានចែកឋានទៅគឺនៅសាលាតូបនេះទៅបាទគាត់ប៉ះកង់ម៉ូតូធ្វើម៉ូតូធ្វើអីគាត់ជាជនពិការនោះអ៊ំពូមីងបាទដល់ពេល
គាត់ចែកឋានទៅគឺនៅក្មួយសាហ្នឹងទៅនៅតែយាយបាទនៅតែយាយគាត់អ្នកស៊ីឈ្នួលលើកបលែឲ្យគេអ៊ំពុកមីងបាទប៉ុន្តែលក្ខប្រវត្តិគេគាត់អ្នកស៊ីឈ្នួលលើកបលែឲ្យបងប្អូនអ្នកនៅក្នុងភូមិនេះដែរបាទមួយខែដូចជា100ដុល្លារអ៊ំពុកមីងបាទដល់ឃើញថាដោះស្រាយជីវភាពអត់រួចក៏ទៅនៅជាមួយខ្ញុំទៅអ៊ំពុកមីងបាទរាល់ថ្ងៃនេះគាត់រលុយដើម្បីចិញ្ចឹមយាយគាត់មាញ់ឈ្មោះមីងណេតមីងណេតហ្នឹងអ៊ំពុកមីងបាទត្រូវជាប្អូនម្ដាយមីរបស់ខ្ញុំបាទនេះសម្ផ្ទះម្ដាយមីងពុកមីបាទប្អូនពុកខ្ញុំបាទប្អូនពុកក្មេងខ្ញុំបាទនេះឈូករត់បាទប៉ុនអំបុលបាទមកនេះមកធ្វើប៉ុនជូនបាទផ្ទះខាងនេះគឺបងម៉ែបាទបងម៉ែក្មេកខ្ញុំបាទប៉ុន្មានក្មេកខ្ញុំគាត់ចែកឋានតាំងពីកាលណាខ្ញុំអត់ដឹងដែរទេពូមីបាទប៉ុន្តែនៅបងគាត់ក៏ចាស់ហើយនៅតែពីអ្នកយាយតាទៀតញួរហើយចាស់ចាស់ទល់មុខខាងនោះប្អូនប៉ាក្មេកខ្ញុំបកកើតទល់មុខខាងនេះបងម៉ែក្មេកខ្ញុំបកកើតបាទអ៊ំជ្រាបសួរអ៊ំបាទប្តីរបស់គាត់ក៏អត់ពីណាអត់ស្មានអាយ៉ាអូហូចិត្ត100ណាស្គាល់ក្មួយទៀតណ៎អ៊ំណ៎មកពូនស្នូមកឆេងមកបាំងស្គូលបាទញាសួរអ៊ំពូមីងនេះអ៊ំអ៊ំរបស់ខ្ញុំកើតបងម្ដាយខ្ញុំបងគេប្រអស់គាត់អាយុកៅនៅអ៊ំបាទក្រាំងបាទប៉ាល់អ៊ំអាចអ៊ំ8ម៉ាន84ចាស់ចាស់ពីដើមអ៊ំមីងអ៊ំសកកង់ដល់ក្រោយបងកង់ទៅ81សោះកង់ញ៉ាប់ណាពុក81អ៊ំពុកកង់
ែបួនបាទជាប៉ាវើអមែនស្គាល់ខ្ញុំទេបាទអូជុំលុយកង់អោមហើយអូអ៊ំដល់ពេលក្មួយជូនលុយហោហោកប៉ាល់ដាក់លុយអត់ឃើញដោះសុបួលទៀងទៀងយកយ៉ាត់កើខូចដៃអូខោអត់ចិត្តអត់ឲ្យកប៉ាល់ដាក់លុយអត់ឃើញមកដល់ទៅបាក់ពាក់អាវខាងខោហូបលែងអ៊ំក៏ចាស់ក៏ពេញពាក់អាវខាងខោដល់ពេលអញ្ចឹងហូបក៏បាយអត់មិនមកខោអីកំបាក់មកតិចតិចដៃគាត់ឈឺបាក់ទេចំទៅវិញដាក់អើផាក់អង្គេះរហូតនេះកបាយអើតាមពីណាអឺអោបស្គាល់ហើយនោះផាត់ស្គាល់ទេកូនបើកូនបើដៃឈប់រត់មិនសានទៀតបាទជាបានខ្លួនតោះបានសុខស្មែជាសុខអីមកអាចឲ្យសុខបាទសាសាមកមកមកចុះតែមកអូននេះហ្នឹងហើយចាអ៊ំបាទយកមកមើលឃើញម្ដងបងមើលចាប់បាទបើមកម្ដងនឹងមកកាប៊ុនម៉ាប់ដល់ព្រំប្រុសខ្ញុំស្អីអូត្រាគាត់មកក្រោយចាក់មកចាចាក់មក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 ចាំមកអត់មកយំមកកាលយំស្គាល់ទេមកទៅវៀតណាមរាល់ខែអមអើ2ខែអេបើឆ្នាំមក2ខែ2ខែអត់ឆ្នាំដល់អត់ឆ្នាំដល់មិនចេះបើកឲ្យទេ
ចលីអត់បើកឲ្យទេយើងទៅបើកខ្លួនឯងអត់ទេយកអត់ទេតាអត់ថាអត់អំថាលុយមានប៉ុន្មានក៏នៅសល់អត់ឈឺដែរអត់ថាអត់ទេមកមកពួកចូលអំមកអត់បាក់នេះអត់ពីពីអត់ថាអត់អត់អត់មិនថាតើលុយគាត់អត់សល់លុយទេចាស់ចាស់ពីដើមអត់មានសល់លុយទេនេះសល់តែនេះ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 ចាស់ចាស់ពីដើមអត់សល់លុយទេហើយបងអំអត់អត់លុយគាត់តិចមិនពួកអំអំមកដល់ហើយគេធ្វើខ្ញុំសោកនេះគេខ្ញុំសោកឲ្យទេគេធ្វើខ្ញុំសោកអត់ទេមិនបងមិនដឹងពាក់ពាក់ទៅអន់ឈឺអត់អំអត់ទឹកអត់មកធ្វើនេះបាទអំពុំវិញចឹងចុះទឹកក្រំវិញវាលួងជ្រាបលាសិនអំបាទវាតាមអំចាស់ចាស់វេទនាអំខ្ញុំឈឺវេទនាបាទនេះខាងក្រោយផ្ទះគាត់ខាងក្រោយផ្ទះអ៊ំគ្មានសម្រាមទេណាអ៊ំពុំវិញបាទសិតតែដំណាំក្រូចខ្លុងដើមខ្នោដើមមៀនមកបាំងស្គូលខែសិនមុនសិនដៅបាទអតិថិជនពលឹងដូនតាដែលគាត់បានចែកឋានទៅបាទវីដេអូវគ្គមុននោះនៅខាងកោះធំបាទខាងម្ដាយធัวថ្ងៃនេះខាងស្រុកកណាត់ខាងប្រពន្ធបងពុំវិញបាទនេះដើមស្អីគេសៅម៉ៅដើមសៅម៉ៅអូតាំងបង្កើតមកដូចមិនដែលឃើញដើមសៅម៉ៅពិតជីថ្ងៃនេះឃើញតែឃើញគេមានស្គាល់ណាឃើញតែគេផ្សាយតាមទូរទស្សន៍ខ្ញុំស្មានដើមមានដើមមិញសៅម៉ៅទេអូទូក៏ដាប់វាអំពុំមីងសូមអធិស្ឋានខ្ញុំនិយាយខុសទេអានេះដើមសៅម៉ៅអំពុំមីងបាទខ្ញុំស្មានដើមមានអំពុំមីងដើមសៅម៉ៅទាំងអស់ហ្នឹងអំពុំមីងអូសូមអធិស្ឋានអំពុំមីងនិយាយខុសហើយពួកខ្ញុំអត់ស្គាល់លើកវាស្តៀងមាននេះកំពុងតែក្តឹបកំពុងតែផ្លែបាទអូយ៉ាអូយ៉ាខាងម៉ែនេះភ្នោយាយខាងម៉ែបាទអំពុំមីងនេះចង្ការមហិចមើលផ្លែអំពុំមីងអូយផ្លែផ្លែដល់ហ่ะមើលគេរៀបចំមិនអន់ល្អអំពុំមីងបាទ
គេរៀបចំទឹកបាញ់ល្អណាអ៊ំពូមិញបាទនេះហៅថាស្រុកគេរៀងសម្បូរសបាយភ្លើងសម្បូរសបាយនឹងទឹកណាអត់ដូចព្រះវិហារទេព្រះវិហារនៅតំបន់ខ្ញុំហ្នឹងវាអត់សូវសម្បូរសបាយនឹងទឹកហើយណាមួយវាអត់ទន់ជឿនលឿនទន់ជឿនលឿននឹងនេះចឹងហើយនៅរៀងខ្វះខាតបាទជាការអាមេរិកពីបាទស្រុកនេះដំណាំល្អអំពុំមិញបាទមិនបាច់ស្រោចទឹកក៏មានដំណាំអីគ្រាន់ហូបផ្លែដែរព្រះវិហារហេះភ្លេចស្រោចទឹកគេភ្លេចស្រោចទឹកតែមួយថ្ងៃពីរថ្ងៃដល់ទៅបាត់ដាំដើមឈើអីបាទសែនអានេះបានដើមមានអ៊ំពុំមានបាទដើមមានពិតប្រកបមែនខាងនេះបាទនេះដើមមានតើដើមផ្ទឹមគ្នាអញ្ចឹងទៅបានដឹងថាអ៊ំមាននឹងសៅម៉ៅផ្សេងអ៊ំពុំមានបាទនេះនេះផ្លែចាប់ដើមធំធំហើយសៅម៉ៅបាទផ្លែចកោមធំធំហើយនេះចាប់ដើមធំធំហ៎ស្គាល់ហើយលើកនេះស្គាល់ច្បាស់ហើយតើដើមមាននៅជិតសៅម៉ៅបើដឹងថាដើមសៅម៉ៅមិនដើមមានមិនដល់ពេលឃើញថាដើមសៅម៉ៅស្មានថាដើមមានកោះធំដូចមិនដែលឃើញណាដើមសៅម៉ៅគេដាំតែតមុតហើយនឹងស្វាយហើយនឹងចេកអីចុះនេះគេហៅដើមស្អីគេចុះអានេះគេហៅដើមស្អីគេអូនអានេះគេមានដាំស្រាប់ហូបលក់ហូបអីណាអូននេះគេហៅដើមស្អីគេហៅដើមស្អីចុះផ្លឹកនេះនោះចឹងអ៊ំពូមីងថ្ងៃនេះបានឃើញហើយស្រុកកណាត់ក្មួយសាបាទដូចខ្ញុំជារៀបនឹងបាទនេះតូបឪពុកគាត់ក៏គាត់នៅរស់បាទគាត់ជាជនវិការប៉ះកង់ប៉ះម៉ូតូហ្នឹងទៅណារួចបាទសុំដីអ៊ំប៉ះហើយក្មួយសាហ្នឹងគ្មានដីគ្មានអីទេបាទនៅសល់អាយ័យហ្នឹងសុំដីគេនៅទេអ៊ំពូមីងបាទបាទអំពុំមីងនេះដើមហាដល់លុះហើយអំពុំមីងបើខាងនេះដើមប្រង់ហ៎ទីដើមមុខទេជាអំពុំមីងប្រង់មុនដើមដៃភូមិតែក៏ល្អដែរអំពុំមីងអ
នេះអំពុំមីស្វាយទួងវែងវែងដើមផ្លែណយចុងទួងធ្លាក់មកជិតដល់ដៃអំពុំមីបាទនេះរីខាងក្រោយផ្ទះក្មួយសាអំពុំមីបាទនេះមិនដឹងជាចម្ប៉ាដកនឹងជាខ្នោទេអំពុំមីខ្ញុំសូស្គាល់ច្បាស់បើខ្នោស្គាល់ច្បាស់នេះផ្លែតាមពីដីប៉ុនធ្លាក់បន្តកដៅពីធ្លាក់ហើយអត់កាន់បាទនេះកូនដេងកូនអីហ្នឹងមីនោះដេងស្ដួយចុងតែយ៉ាងបានប្រាប់ចូលក្នុងវិញចូលក្នុងវិញឯងអ្នកសាច់ទៅឈប់ហើយហ่าមកមកថ្ងៃមកពីណាចេញទៅចំចេញទៅទីណាម៉ែនឹងទៅសំងពីអីវាអត់ទៅវិញទេអត់ហើយយកអញមកនេះឲ្យគាត់ទៅហើយអូនមីងមកដល់ផ្ទះគឺនឹកកន្លែងដេកយកគីអៀនគីងាកម្លេះអំពូមីងមើលមុខតិចក្មួយសាអំពូមីងបាទបាទអញ្ចឹងអំពូមីងដឹងហើយប្រវត្តិក្មួយសាចាញ់ទៅពីត្រង់ណាបាទគាត់អាយុជីបនឹង10 18អញ្ចឹងអាយុជីបនឹង18ឆ្នាំអំពូមីងបាទប៉ុនមៀតប៉ុនណានីបាទខាងនោះពងទៅចេកគ្នាចងដៃដែលគេកាត់បានមកបាទបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអពុមីងបាទចាំតាមដានសកម្មភាពបន្តទៀតនៅក្នុងវីដេអូវាក្រោយបើមានកំហុសក៏ជួងនៅប្រការណាមួយពេលត្រឹមសំរុំក៏សំខាន់តៃណាបៃតុពិចារណាលោកពុកខ្ញុំដែរអពុមីងនិយាយថាគ្រប់គ្រងគ្រួសារក្នុងឱកាសបាទមុនជួយឆ្នាំថ្មីប្រពៃណីជាតិខ្មែរបាទសូមសាងកុសលផលបុណ្យបាទចែកជូនអំពូមីងយាយតាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនក្នុងក្រុមគ្រួសារគ្រប់គ្នាបាទទាំងក្នុងទាំងក្រៅប្រទេសទាំងអស់បាទនៅក្នុងប្រទេសកម្ពុជាឬប្រទេសនានាក្តីនៅលើពិភពលោករបស់យើងបាទបាទដែលធ្លាប់រស់នៅទាំងអស់គ្នាបាទឲ្យគាត់ជួបតែសុខចម្រើនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំបាទបន្តសូមអរគុណនិងសូមគោរពជ្រាបជ្រាបពួកម៉ែបងប្អូនអំពូមីងយាយតាចាំជួបគ្នានៅវីដេអូវគ្គក្រោយបាទអរគុណច្រើន